ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសគឺអន្ទង់អប់ត្រយូងចេកមកជូនបងប្អូនណាមិនត្រឹមតែជាមុខម្ហូបដែលមានរសជាតិឆ្ងាញ់ថែមទាំងមានអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់សុខភាពរបស់យើងទៀតផងណាជាពិសេសគឺមាននៅវិធីចម្អិនងាយស្រួលហើយលឿនរហ័សទៀតផងនាងខ្ញុំនឹងបង្ហាញវិធីចម្អិននេះជូនដល់បងប្អូនទាំងអស់គ្នាណាប៉ុន្តែសូមកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាគ្រឿងផ្សំពិសេសរបស់នាងខ្ញុំគឺសាច់អន្ទង់ណាបងប្អូនចានេះជាសាច់អន្ទង់ដែលនាងខ្ញុំបានលាងសម្អាតឲ្យស្អាតរួចជាស្រេចហើយចាហើយសាច់អន្ទង់នេះដែរគឺមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពរបស់យើងណាសម្រាប់បន្លែវិញគឺនាងខ្ញុំមានដូចជាត្រយូងចេកចាមានជាមួយនឹងជីរណាជាមួយនឹងម្អមក៏បន្ថែមជាមួយនឹងក្រូចឆ្មាសម្រាប់ត្រាំជាមួយនឹងត្រយូងចេកចាហើយនាងខ្ញុំក៏មានបន្ថែមជាមួយនឹងទឹកដូងខ្ចីផងដែរផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាអំបិលខ្នុរស្ករសទឹកត្រីចាបន្ថែមជាមួយនឹងប្រេងខ្យងចាជាមួយនឹងទឹកស៊ីអ៊ីវចាមានជាមួយនឹងគល់ស្លឹកគ្រៃបងប្អូនចាតែមិនអាចខ្វះបានទេចាជាមួយនឹងស្លឹកក្រូចសើចចាហើយបន្ថែមជាមួយនឹងរំដេងចាជាមួយនឹងខ្ញីបងប្អូនចាហើយយើងមានជាមួយនឹងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសផងដែរណាចាគ្រឿងផ្សំចុងក្រោយគឺមានបន្ថែមជាមួយនឹងទឹកដោះគោឆៅណាបងប្អូនចាជាដំបូងគឺយើងចាប់ផ្ដើមបកត្រយូងចេកបងប្អូនចាដែលយើងបកស្រទាប់ចាស់នេះចេញយើងយកតែផ្នែកដែលខ្ចីតែប៉ុណ្ណោះណាចាត្រយូងចេកនេះគឺជួយដល់សុខភាពស្ត្រីពេលមករដូវបងប្អូនជួយគ្រប់គ្រងនៅជំងឺទឹកនោមផ្អែមចាជួយបង្កើនអារម្មណ៍ល្អនិងកាត់បន្ថយការថប់អារម្មណ៍ណាចាការពារនៅជំងឺមហារីកនិងជំងឺបេះដូងចាគឺជួយឲ្យអ្នកម្ដាយសម្បូរទៅដោយទឹកដោះសម្រាប់បងប្អូនដែលបំបៅដោះកូនណាជួយកាត់បន្ថយភាពចាស់មកក្មេងជាងវ័យចាជាពិសេសគឺជួយជំរុញមុខងារតម្រង់នោមរបស់យើងបានយ៉ាងល្អទៀតផងបងប្អូនចាបន្ទាប់មកគឺយើងហាន់ក្រូចឆ្មានេះបងប្អូនចាសម្រាប់ច្របាច់ជាមួយនឹងទឹកក្នុងការត្រាំត្រយូងចេករបស់យើងនឹងដើម្បីកាត់បន្ថយភាពខ្មៅចាយើងត្រាំទុកប្រហែលពី5ទៅ10នាទីសិនណាបងប្អូនចាដើម្បីឲ្យត្រយូងចេករបស់យើងនេះគឺសល្អណាចាបន្ទាប់មកគឺនាងខ្ញុំដំគល់ស្លឹកគ្រៃរបស់យើងនេះចារីងបាយតិចៗចាឲ្យកាត់ជាពីរបែបនេះណាចាសម្រាប់ខ្ញីនេះវិញគឺយើងហាន់ជាបន្ទះបែបនេះបងប្អូនចាសម្រាប់រំដេងក៏ដូចគ្នាគឺយើងហាន់ជាបន្ទះដូចគ្នាណាចាបន្ទាប់មកគឺយើងដំខ្ទឹមសខ្ទឹមក្រហមឲ្យបាយតិចបងប្អូនចាឥឡូវនេះគ្រឿងផ្សំរបស់យើងគឺបានត្រៀមរួចរាល់អស់ហើយចាបន្ទាប់មកទៀតគឺហាន់ជាមួយនឹងជីរណាជាមួយនឹងម្អមចាដើម្បីត្រៀមទុកក្នុងការអប់ត្រយូងចេករបស់យើងណាចាសម្រាប់សាច់អន្ទង់នេះចាបងប្អូនអាចចង់កាត់វែងឬក៏ខ្លីទៅតាមចំណង់ចំណូលចិត្តណាចាសម្រាប់សាច់អន្ទង់នេះគឺជាប្រភពដ៏ល្អនៃវីតាមីន A វីតាមីន D និងវីតាមីន B12 ជាពិសេសគឺជាប្រភព Omega 3 ទៀតផងណាចាបន្តមកទៀតគឺយើងដាក់ឆ្នាំងជាមួយនឹងប្រេងឆាឲ្យក្តៅទើបដាក់គ្រឿងផ្សំរបស់យើងនឹងដែលបានត្រៀមទុកនឹងចូលចាឆាឲ្យរាងក្រៀមហើយឲ្យឡើងឈ្ងុយបន្តិចសិនណាចានៅពេលដែលគ្រឿងផ្សំរបស់យើងឡើងឈ្ងុយហើយបងប្អូនទើបយើងបន្ថែមជាមួយនឹងត
ត្រយូងចេកចូលចាចាបន្តមកទៀតគឺយើងបន្ថែមជាមួយនឹងសាច់អន្ទង់ចូលចាចារួចហើយបន្ថែមគ្រឿងផ្សំមានអំបិលបន្តិចណាបងប្អូនចាជាមួយនឹងអំបិលខ្នុរពាក់កណ្ដាលស្លាបព្រាបាយចាជាមួយទឹកត្រី1ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយជាមួយនឹងប្រេងខ្យងបងប្អូនក៏1ស្លាបព្រាបាយដូចគ្នាចាដែលបន្ថែមជាមួយនឹងស្ករសចំនួន1ស្លាបព្រាបាយចាបន្ទាប់មកគឺបន្ថែមជាមួយនឹងជីរណាជាមួយនឹងម្អមបងប្អូនគឺយើងបន្ថែមហើយទើបយើងធ្វើការអប់ជាមួយនឹងអន្ទង់ឲ្យមានក្លិនឈ្ងុយតែម្ដងចារួចហើយគឺយើងបន្ថែមជាមួយនឹងទឹកដោះគោឆៅចារួចហើយគឺបន្ថែមជាមួយនឹងទឹកដូងខ្ចីសម្រាប់ទឹកដូងនេះដែរគឺយើងបន្ថែមដើម្បីធ្វើឲ្យអន្ទង់អប់របស់យើងហ្នឹងកាត់តែមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់បងប្អូនចាឥឡូវនេះអន្ទង់អប់របស់នាងខ្ញុំគឺពុះហើយបងប្អូនមានក្លិនឈ្ងុយខ្លាំងមែនតើណាចាសម្រាប់អន្ទង់អប់នេះដែរគឺយើងមិនរងាស់យូរទេណាបងប្អូនចាគ្រាន់តែពុះហើយគឺយើងរងាស់ប្រហែលជា5នាទីគឺឆ្អិនល្អហើយណាបងប្អូនចាឥឡូវនេះគឺអន្ទង់របស់នាងខ្ញុំឆ្អិនហើយបងប្អូនគឺក្លិនឈ្ងុយខ្លាំងមែនតើណាចាទំនងគួរឲ្យចង់ញ៉ាំមែនតើណាបងប្អូនចាមិនត្រឹមតែមានរសជាតិឆ្ងាញ់ថែមទាំងមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងទៀតផងណាចាប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាចាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ